Cái bây giờ mình thấy tìm bấy nhưng mình mất phép mình đây vì chưa mình đưa mình đã khai hàn mình tên vì rủ rì rẻ tiệm xoay hạp tên này có kê chú chất tên này kê xa lạnh. Đời lại nhóm chân này nâng viên mình tên đây xa thì nhóm mình ở với cực dạng đẹp tôi vì việc đó nhóm nghiêm ngặt nhóm ở xây rủ rì nhóm ở xây dây xa đây hay nhóm yên chả ăn khá lại chả ăn. Hay nhóm bất chí ẩn dô mên thay cầm lòng bên nông ta luôn nhóm nâng việc cạt ấy á. Hãy đây bạn chia mật phép nhóm vì ai khai hàn bạn bằng tay nhóm của luôn ai ở ai theo bạn. Nhưng mà đang thả bằng hàn nhóm chụp nâng cái hai người quầy ở bật bật còn ở tế. Là hôn mặt đó nhóm riêng chọn với chiếc like nhóm like mặt đó sẽ có với chiếc like của nhóm nơi tập bật tổ đã cùng họ mở lỡ của luôn ai là hồ. Thả hãy đây bạn chia dựa ở ai chỉ khai hàn đôi chỉ kê bạn thở ớt. Hãy đây ta chờ đặc dương bài bật ngọt sáng ngạt đến chân quầy nhóm bật chí ẩn dô luôn mến. Là hồ đó bê môi nhóm từ tu bàn cân đầu sắp hơi chứ sắp hơi này tọc nhé. I suppose I'm going to tag Quiet Power to say that in a three Susan Cain. I'm going to put in your answer point to your chapter. I'm going to tag. Oh, thank you. Hi, I got like the Saturday. You can punch you. Nung, get how which move tag introvert. Jenna put the answer point to your queen tatam, but the man with the young man at the juke. Got like the Saturday. Go me and attach it up by Nung. Give me a minute. Try nap saying, dear. ໃນ ក្នុង សភៅ នឹង ច្រើន អ្នក ផ្សេង ទៀត នៅ ក្នុង ពិភព លោក យើង នឹង ដែល ជួប បញ្ហា ស្រដៀង គ្នា នឹង ដែរ ហើយ ជា ហេតុ ផល ដែល ខ្ញុំ ស្រឡាញ់ ការ អាន សភៅ កន្លង មក ដោយ សារ តែ យ៉ាង ហោច ណាស់ គឺ វា ធ្វើ ឲ្យ ខ្ញុំ មាន អារម្មណ៍ ថា ខ្ញុំ មិន ឯង ជា មនុស្ស ដែល ម្នាក់ ឯង ដែល ជួប បញ្ហា អី មួយ គេ ពិត មាន មនុស្ស ជា ច្រើន ទៀត ដែល ជួប បញ្ហា ស្រដៀង នឹង ខ្ញុំ ដែរ អញ្ចឹង វា ធ្វើ ឲ្យ ខ្ញុំ លែង មាន អារម្មណ៍ ថា ឯកា តទៅ ទៀត ការ អាន ធ្លាប់ តែ ជា សកម្មភាព កំសាន្ត របស់ ខ្ញុំ កន្លង មក ប៉ុន្តែ ឥឡូវ នេះ ក៏ វា ខ្លាំង ទៅ ជា ការ ងារ របស់ ខ្ញុំ ដែរ ព្រោះ ដោយ សារ តែ ខ្ញុំ ធ្វើ ជា content creator ដូច សប្តាហ៍ ថ្ងៃ ហ្នឹង ហើយ កន្លង មក រយៈ ពេល 4 ឆ្នាំ ជាង ហ្នឹង គឺ ខ្ញុំ មាន ឱកាស បាន អាន សៀវភៅ ច្រើន ហើយ ខ្ញុំ ជា ក្មេង introvert ស្រាប់ អញ្ចឹង គឺ ខ្ញុំ មាន ទំនោរ ស្រឡាញ់ ទម្លាប់ នៃ ការ អាន ហ្នឹង កន្លង មក ខ្លាំង មែន តើ អញ្ចឹង ខ្ញុំ នឹង ចែក ម្លែក អ្នក ទាំង អស់ គ្នា ពី ចំណុច មួយ ចំនួន ដែល ការ អាន ផ្លាស់ ប្តូរ ជីវិត របស់ ខ្ញុំ កន្លង មក វីដេអូនេះនាំមកជូនដោយ ABA Mobile App ស្វែងយល់បន្ថែមនៅក្នុងពេលបន្តទៀតចំណុចទី1គឺកាត់បន្ថយការគិតច្រើននិងមានអារម្មណ៍ថាខ្លួនឯងជាមនុស្សដែលមានប្រយោជន៍ឬមួយដែលអ្នកទាំងអស់គ្នាអាចចំណាំឃើញចំពោះមនុស្សដែលមានអត្តចរិត introvert គឺភាគច្រើនគាត់ជាមនុស្សដែលមិនសូវបកាយនិយាយប៉ុន្តែគាត់អាចជាគិតច្រើនអញ្ចឹងពេលដែលយើងគិតច្រើនវាអាចនាំឲ្យយើងបារម្ភច្រើនដូចគ្នាហើយខ្ញុំក៏ជាម្នាក់ដែលងាយនឹងបារម្ភច្រើនដែរអានោះជាអីដែលខ្ញុំរៀនពីខ្លួនឯងក្នុងឆ្នាំនេះប៉ុន្តែការអានវាជួយឲ្យខ្ញុំសប្បាយចិត្តច្រើនជាងមុនដោយសារតែយើងអាចថែបដោតការយកចិត្តទុកដាក់ទៅលើអ្វីដែលមាននៅក្នុងសុភ័យច្រើនជាងគិតរវើរវាយពីរឿងអ្វីជាមានអញ្ចឹងជាដើមហើយមិនតែប៉ុណ្ណោះនៅពេលដែលយើងអានគឺយើងមានអារម្មណ៍ថាខ្លួនឯងមានប្រយោជន៍សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានទម្លាប់រិះគន់មកលើខ្លួនឯងខ្លាំងអញ្ចឹងបើសិនជាថ្ងៃនេះខ្ញុំអត់បានធ្វើរឿងអីមួយមានប្រយោជន៍ហើយបានធ្វើការងារសំខាន់ជាងទៅខ្ញុំមានអារម្មណ៍ថាខឹងខ្លួនឯងឬក៏ស្អប់ខ្លួនឯងខ្លះដែរអញ្ចឹងវាទៅជាកើតទៅជាអារម្មណ៍មិនល្អចំពោះខ្លួនឯងអញ្ចឹងនៅពេលដែលយើងមានឱកាសបានអានទៅក៏យើងមានអារម្មណ៍ថាអូយ៉ាហោចណាស់ថ្ងៃហ្នឹងក៏ខ្ញុំបានធ្វើរឿងអីមួយល្អសម្រាប់ខ្លួនឯងដែរចំណុចទី2ការអានច្រើនពង្រឹងជំនាញនៃការអានរបស់ខ្ញុំបានល្អជាងមុនបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់នឹងទេខ្ញុំតាមទៅត្រឡប់ទៅរៀនឆ្នាំទី1វិញតែប៉ុណ្ណោះហើយក្នុងរយៈពេល2ឆ្នាំកន្លងមកហ្នឹងដោយសារ COVID ផយផងអញ្ចឹងខ្ញុំមានឱកាសបានអានសភៅលក្ខណៈថាគួរសមដែរអញ្ចឹងហើយចៃដន្យទៀតយើងអានសភៅជាភាសាអង់គ្លេសទៀតទៅក៏អាចជំនាញភាសាអង់គ្លេស reading ជាងហ្នឹងក៏វាល្អជាងមុនអញ្ចឹងនៅពេលខ្ញុំត្រឡប់ទៅរៀនវិញគឺវាជួយដល់ការរៀនរបស់ខ្ញុំបានច្រើនមែនតើដោយសារអាចថាទីមួយយើងមានចំណេះដឹងទូទៅដែលយើងបានពីសភៅផងហើយជំនាញនៃការអានរបស់យើងក៏វារៀងគេហៅថាអភិវឌ្ឍដែរអញ្ចឹងអញ្ចឹងនៅពេលដែលយើងទៅរៀនវិញទៅវាស្រួលរៀនដែរអ្នកនរគ្នាអត់សូវជួបពិបាកចាប់នោះទេខ្ញុំជឿថាគ្នាយើងដែលចាប់តាមអានសភៅទាំងអស់គ្នាគឺមានគេហៅថាក្តីសម័យមួយចង់អានសភៅជាភាសាអង់គ្លេសឲ្យកើតព្រោះវាអាចជួបពិបាកអានមែនតើអញ្ចឹងបើសិនជាអ្នកនរគ្នាមានដំណងចង់អានសភៅជាភាសាអង់គ្លេសខ្ញុំ recommend ឲ្យយើងចាប់ដើមពីការអានកុំបង្ខំខ្លួនឯងមានថាយើងអានមួយមួយតាមស្រួលកុំហក់លក្ខណៈហក់លោនេះខ្លាំងពេកដោយសារខ្ញុំខ្លួនឯងខ្ញុំធ្លាប់ខ្ញុំហក់លោតខាងពេកទៅសភៅអង់គ្លេសអានបានតើដំបូងតើអត់ដែរបានបញ្ចប់មិនទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមពីសភៅស្ដាងស្ដាងទៅមុនសភៅជាប្រភេទសាច់រឿងទៅមុនយើងអាចចាប់ផ្ដើមពី comic book ឬក៏យើងអាចចាប់ផ្ដើមពី manga ទៅមុនទៅយើងអានជាប្រភេទសាច់រឿងហើយយើងមានឱកាសបានរៀនភាសាអង់គ្លេសនៅលើនឹងផងដែរអញ្ចឹងយើងចាប់ផ្ដើមពីអាណាស្រួលអានទៅមុនយើងចាប់ផ្ដើមពីអាណាដែលស្ដាងទៅមុនគឺវាល្អមែនទែនបើសិនជាយើងចង់លក្ខណៈថាមូឬក៏ផ្លាស់ប្ដូរទៅអានសភៅជាភាសាអង់គ្លេស
ទម្លាប់នៃការអានគឺស្រដៀងនឹងទម្លាប់ផ្សេងផ្សេងទៀតដែរបើសិនជាយើងមានពីក្មេងមកគឺកាន់តែល្អពីភាពដូចជាទម្លាប់មិនសមលុយទម្លាប់អីជាដើមដែលឡើងនេះគឺខ្ញុំសហការជាមួយនឹង ABA អញ្ចឹងខ្ញុំសូមឆ្លៀតឱកាសអ្នកទាំងអស់គ្នាបន្តិចដើម្បីណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ពីគណនី Junior ឥឡូវនេះសម្រាប់អ្នកប្រើប្រាស់ដែលមានអាយុចន្លោះពី10ទៅ17ឆ្នាំក៏អាចប្រើ ABA បានដែរតាមរយៈគណនីពិសេសមួយដែលមានឈ្មោះថាគណនី Junior ជាប្រភេទគណនីថ្មីនឹងដំបូងគេដែលនាំយកសេវាកម្មធនាគារដ៏សម្បូរបែបជូនបងប្អូនជំនាន់ថ្មីយើងពុំដែរគាត់អាចធ្វើការបង្កើតគណនី Junior សម្រាប់កូនកូនរបស់ពួកគាត់បានដើម្បីឲ្យក្មេងៗគាត់អាចរៀនទុកដាក់លុយតាមបែប Digital ឬក៏អនសំចាយលុយចឹងជាដើមហើយពួកគាត់ក៏អាចទិញចំណេញអនឡាញឬក៏កម្ងម្ហូបអាហារទិញការទូរស័ព្ទឬក៏ Scan ទូទាត់ចំណេញនៅតាមបណ្ដាហាងផ្សេងផ្សេងដោយឥតគិតថ្លៃសេវាថែមទៀតផងហើយនៅក្នុងគណនី Junior របស់ក្មេងៗនោះក៏ពួកគាត់មាន ABA QR ផ្ទាល់ខ្លួនមួយដែលអាចទទួលលុយពីធនាគារផ្សេងផ្សេងដែលអត់គិតថ្លៃសេវាថែមទៀតផងហើយមិនតែប៉ុណ្ណោះការរក្សាទុកលុយនៅក្នុងគណនី Junior ក៏អាចទទួលបានការប្រាក់រហូតទៅដល់ 1.5% free រៀងរាល់ឆ្នាំផងដែរហើយចំពោះការបង្កើតគណនី Junior គឺអត់ពិបាកទេហើយក៏អត់ចាំបាច់ទៅដល់ធនាគារដូចគ្នាដោយជំហានដំបូងនៅលើទូរស័ព្ទដៃរបស់ពុកម្ដាយយើងចូលទៅក្នុងកម្មវិធី ABA Mobile ចុចបើកគណនីថ្មីជ្រើសរើសគណនី Junior ហើយចុចយល់ព្រមតាមខនិងលក្ខខណ្ឌរួចចុចបន្តបំពេញព័ត៌មានរបស់កូនហើយថតរូបកូនដោយប្រើកាមេរ៉ាខាងក្រោយនឹងបញ្ចូលរូបសម្បត្តិកំណើច្បាប់ដើមរបស់កូនដោយប្រកាសថាវាមានសភាពច្បាស់និងងាយស្រួលមើលបន្ទាប់មកជ្រើសរើសរូបបច្ចុប្បន្នសម្រាប់គណនី Junior របស់កូនវាអាចជាប្រាក់រៀលឬប្រាក់ដុល្លារបញ្ចូលលេខទូរស័ព្ទរបស់កូនបញ្ចូលកូដដែលទទួលបានតាមរយៈសារ SMS របស់កូននៅពាក្យស្នើសុំសម្រាប់បើកគណនី Junior នឹងត្រូវពិនិត្យក្នុងរយៈពេល24ម៉ោងពេលដែលគណនីត្រូវបានបង្កើតដោយជោគជ័យហើយឪពុកម្ដាយនឹងទទួលបានសារជូនដំណឹងឬគ្រាន់តែផ្ញើលេខនោះទៅតាមកម្មវិធីណាមួយដើម្បីឲ្យកូនគាត់ចុចបើកគណនី Junior ជំហានបន្ទាប់នៅលើទូរស័ព្ទដៃរបស់កូនដែលមាន App ABA Mobile ស្រាប់យើងគ្រាន់តែចុច link ដែលយើងទើបតែផ្ញើទៅនោះបញ្ចូលលេខទូរស័ព្ទរបស់កូនដែលយើងបានដាក់ពេលបើកគណនីរួចបង្កើតលេខសម្ងាត់4ខ្ទង់តែប៉ុណ្ណេះក្មេងៗគាត់អាចចាប់ផ្ដើមប្រើប្រាស់ ABA បានហើយចំណែកនៅលើ ABA របស់ឪពុកម្ដាយផ្ទាល់វិញក៏យើងអាចតាមដានការចាយវាយរបស់ក្មេងៗផងដែរអញ្ចឹងវាកាន់តែងាយស្រួលក្នុងការតាមដានហើយជាពិសេសហ្នឹងគឺយើងអាចជួយបរៀនគាត់ពីវិធីចាយលុយអញ្ចឹងកាន់តែប្រសើរជាសម្រាប់ប៉ាម៉ែឬក៏អ្នកដែលគ្រប់អាយុហើយប៉ុន្តែអត់មានគណនី ABA ទេគឺអាចចាប់ផ្ដើមបង្កើតដោយខ្លួនឯងបានដោយគ្រាន់តែត្រូវការអត្តសញ្ញាណប័ណ្ណនិងទូរស័ព្ទដៃរបស់យើងតែប៉ុណ្ណោះយើងអាចបង្កើតគណនីរហ័សរបស់ ABA បានហើយអ្នកទាំងអស់អាចចុច link នៅក្នុង description ដើម្បីចាប់ផ្ដើម download app ABA ដើម្បីបង្កើតគណនីរហ័សដោយខ្លួនឯងបានយើងអរគុណ ABA មែនទែនសម្រាប់ការ sponsor វីដេអូមួយនេះយើងត្រឡប់ទៅកាន់វីដេអូរបស់យើងតបន្តទៀតចំណុចទី3ការអានជួយដល់ការសរសេររបស់ខ្ញុំច្រើនការប្រឡងបាក់ដូចខ្ញុំប្រឡងសំណេរខ្មែរគឺបានធ្វើតានិទេសដេទេគឺខ្ញុំខ្សោយសំណេរមែនទែនការនៅរៀនហើយខ្ញុំគិតថាពេលហ្នឹងដោយសារតែខ្ញុំខ្វះគំនិតសរសេរមានថាខ្ញុំអត់សូវជាមានគំនិតគោលដើម្បីសរសេរអត់ដឹងទៅសរសេរអីបើសិនជាអ្នកទាំងនេះស្រឡាញ់ការសរសេរហើយចង់ឲ្យការសរសេររបស់ខ្លួនឯងវាល្អប្រសើរជាងមុនគឺខ្ញុំ recommend អានេះចេញពីបទផ្សាយខ្ញុំផ្ទាល់ recommend ឲ្យអានឲ្យបានច្រើនអានប្រធានបទផ្សេងផ្សេងមិនថាវាជាប្រវត្តិសាស្ត្រវិទ្យាសាស្ត្រទស្សនវិជ្ជាប្រភេទប្រលោមលោក non fiction ផ្សេងផ្សេងព្យាយាមអានឲ្យបានច្រើនព្រោះនៅពេលដែលយើងអានឲ្យបានច្រើនយើងមានគំនិតច្រើនយើងណូតគំនិតរបស់យើងទុកនៅម្ដុំណាមួយទៅបើសិនជាពេលណាយើងត្រូវការសរសេរសំណេរឬក៏ paragraph អីយើងអាចទាញវាយកមកសរសេរបានចង់បកែសរសេរចង់បកែនិយាយគឺ complete អានឲ្យបានច្រើនចំណុចទី4ការអានវាជួយឲ្យខ្ញុំយល់ពីខ្លួនឯងនិងយល់ពីអ្នកដទៃបានខ្លាំងជាងមុនដូចខ្ញុំបាននិយាយពីខាងដើមវីដេអូនៅពេលដែលខ្ញុំអានពាក់ព័ន្ធជាមួយនឹងប្រធានបទ introvert នោះវាធ្វើឲ្យខ្ញុំយល់ពីខ្លួនឯងអ្នកទាំងនេះស្គាល់ពីខ្លួនឯងជាមុនហើយជាមួយគ្នានឹងគឺស្គាល់ពីអ្នកដទៃមានថាយល់ពីគេបើសិនជាយើងទៅជួបអ្នកដែល introvert ដូចគ្នាទៅតាយើងលក្ខណៈថាយើង communicate ឬក៏ទំនាក់ទំនងជាមួយគេដោយវិធីណារបៀបណាអញ្ចឹងយើងអត់ព្យាយាម set លក្ខណៈថា standard ឲ្យគេមកដូចយើងឲ្យគេ
តម្រូវចិត្តយើងឲ្យយើងព្យាយាមយល់គេជាគេវាល្អជាងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះទាំងអស់នេះគឺជាចំណុចដែលផ្លាស់ប្ដូរជីវិតរបស់ខ្ញុំតាមរយៈការអានកន្លងមកសង្ឃឹមថាអ្នកទាំងអស់គ្នាបន្តអានដូចគ្នានឹងជួបគ្នានៅវីដេអូក្រោយបាយបាយ